មានអា18មានអា18ទិញអា18ហ្នឹងមកអឺ18វាដែលអា17ហើយនៅអត់លឺមិនទេ អុយ មើលមើលឯងសួរមើលអា18ទេ20ហ្នឹងឯងមើលមើលមើលឯងប្រហែល18 18 20ទេលឺអ្នកដែរ18 20ទេអ្នក017 017 អាអ៊ីអើយហើយពេលពួកម៉ាក់គ្នាភ្ញាក់ភ្ញាក់យ៉ាងដាច់សាច់ណាម៉ាក់អាពួកម៉ាក់គ្នាសោះហៅប៉ុណ្ណឹងប្រកាន់ស្អីយកទៅក្លុកតំណដាក់ឲ្យចេះចេះអានេះស្វាយនេះក៏ល្អដែរចាក់ត្រាំទៅហ្វអូឆ្ងាញ់ហ្មងទិញ1គីឡូ2គីឡូមក ញឹមហ្មងស្វាយអូ បាត់អ្នកលក់ទៅណាទៅ គាត់ទៅទៅតឹងពូ 1គីឡូម៉ាននេះមានដឹងហ៎ នេះនេះអានេះ បើអត់ទិញគីឡូបើថាម៉ៅម៉ៅទាំងអស់យ៉ាងច្រើនឲ្យមួយលានហ្មងហ្នឹងហូបហូបខ្ញុំទិញឲ្យហូប អូក្រោយចាក្រោយល្អ ក្រោយល្អនេះ នេះខ្ញុំផ្ញើលុយទុកឲ្យមួយលានហ្មងហី អូក្រោយបាត់អែមអូហាន់ ឡូអើនេះពងរំម៉ៅស្វាយស្វាយហើយជា5គីឡូឲ្យមួយលាននេះទៅនិតគាត់អឺម៉ែអ16អត់ច្បាស់មិន16អានេះ16អា16អូគាត់ទៅខូចអា17មកពេលអា17វិញចឹងអេអត់លឺអត់អីសោះហើយ លើអអាអានេះអា17ណា17ជាង2000មានចាញ់អា18នៅ ចឹង17 18ខ្ញុំចឹង ចាញ់អា18យកអា18អូគេផ្លាស់ឆ្នាំមានអា19យកអា19ហ្នឹងមកនេះមានទូរស័ព្ទខ្ញុំផ្លាស់ឆ្នាំយកបាត់ មកពីណាពីណាហើយតែឃើញនេះពួកម៉ាតែឃើញលឺចឹងដែរជួប អើបើមានអាមានបើមានអា18មានអា18ទិញអា18ហ្នឹងមកអឺ18អឺអានេះ16 16អានេះ18 មិនដឹងអាម៉េចគាត់ហ្នឹង ឯងហត់ចិត្តមកផ្លែឈើក៏មិនបានជួបអាប៉ែនោះនឹងស្អីដែរ ស្អី17 18 17 18ស្ តាម16ដល់17 វាដែលអា17ហើយនៅអត់លឺមិនទេ អុយ មើលមើលឯងសួរមើលអា18ទេ20ហ្នឹងឯងមើលមើលមើលឯងប្រហែល3គ្រឿងអញមក អីទៀតអើ មកទៀតមកមក 18 18 20ទេលឺអ្នកដែរ18 20ទេអ្នក ហើយមែនតាប៉ែនឹងថៃនឹងមកព្រឹកនឹងឲ្យមិនទាន់បានបាយកកបានអីមកដល់ជួប17 18 17 17 16 17មានហើយ16 17ហ่ะមានហើយចាំតែវត្តមានអា18 20ទេហ្នឹងឯង យើងដង2ហើយ អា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 និយាយមួយមួយមកអាអានេះអានេះ17អាព្រោះក្រូច17នេះ16តែមើលអញចង់ដឹងមើលអា18 20ទេហ្នឹងពណ៌មែនកំងមក គេនេះអណៃ 017 011 16 17នោះតាមតាមនឹងទៀត តាមមកដល់នឹងទៀតណាខ្ញុំដឹងថា16 17ហើយខ្ញុំអត់មានលុយទិញទេពូខ្ញុំធ្វើការឲ្យគេដែរតើ អូខ្ញុំគ្មានលុយទិញទេ ឃើញពួកឯងនៅអួតខ្ញុំតាំងនៅក្រោមមកដល់លើទៀត គឺកាគេ ចា 017 ចាដឹងតា ដល់ហើយអត់មានលុយទិញទេ 018ចេញញ៉ាំណា មិនដឹងមក17 16មិនទាន់បានប្រើហោសួរ18ចេញ ធ្វើកាគេ ចា កាយគេ ទៅណាតកែខ្ញុំចង់ជួបតកែនេះមកធ្វើកាគេចឹង ជើញជើញជើញ ជួបតកែ ជើញបងអូយបាច់មករកកែ 17 17 អាម៉ា ដឹងវិញ បាត់គាត់មិនរមេ មួយថ្ងៃ16 17 1 17 ចាំម៉េចឯងពេលហ្នឹងតែត្រង់សិនគាត់មករងមេគាត់មានការ 17ចាំតែ18មកដល់ អឺបងអើយបងមករកតកាយខ្ញុំមានការអីដែរ ទំនាក់ទំនងការងារអតកែស្អីញៀបសួរ អត់ទេបងខ្ញុំមិនមែនតកែខ្ញុំកូនចៅគេដែរ កូនចៅឯង ចា ថៃចាញ់កែស្រីនឹងរវល់ប្រកាច់អីទេមកនេះហើយទៅមកបោសធ្វើលិខិតលាឈប់ហ្មងទៅការងារស្អីគេម៉ោង9ម៉ោង10ហើយតុកឯហៅកកិច្ច បងមានកាយដែរបង មានការស្អីអត់មើល17ទេមើលដៃឈប់កាន់បោហ្នឹងឲ្យគាត់រសជាតិតិច17ហ៎បោះអេមិនចេះជាប់ប្រយ៉ាវដៃជាប់អីឡើយអេ17ខ្ញុំចង់ឲ្យខ្ញុំដូរ18ខ្ញុំបាត់បាត់ធ្វើអីធ្វើ តែបងមករកអីគេដែរបង សួរនាំច្រើនណាស់មករកតកែហ្នឹងហើយ មករកខ្ញុំមានការអីគេដែរបង អេខ្ញុំមករកតកែមិនមែនរកអ្នកបោសទេរកតកែនេះតកែក្រុមហ៊ុននេះ ខ្ញុំហ្នឹងឯងតកែបង កែ ចាហ្នឹងឯងតកែ ញៀបសួរ ចាសួរ 17 ចា កែ ចាខ្ញុំស្គាល់ឯ17 បាទចេកគួយបាទលោកឲ្យកាន់បោសដូចជាសក ចាបងជើញអង្គុយលេងសិនបង ឈើវងនេះហ្នឹងឲ្យបាន ជើញអង្គុយសិនបង បាទ ចាអាឡូជំរាបសួរអូចាបងខ្ញុំកំពុងតែជាប់ប្រជុំសិនណាបងចាជំរាបលាបង 17ស៊ីនស៊ីនដាក់វក់ ចាអាឡូជំរាបសួរបងអូចាបងសាប៊ូកុមារឈានមុខខាងខ្ញុំទៅតែចូលស្តុកបងចាមានសាប៊ូលាងដបទៅដោះគោនិងសាប៊ូបោកកៅអៅកូនក្មេងចាបងចាជាផលិតផលរបស់កូនខ្មែរយើងសុទ្ធសាធរបស់រោងចក្រនាងខ្ញុំផ្ទាល់តែម្ដងណាបងចាបងចារូបមន្តនិងស្តង់ដារលក្ខណៈអន្តរជាតិបងចាគឺគ្រឿងផ្សំនិងរូបមន្តគឺយើងផ្សំឡើងចេញពីវត្ថុធាតុដើមធម្មជាតិល្អៗដែលសមស្របសម្រាប់ក្មេងនិងកុមារទារករបស់យើងណាបងចាបងត្រូវការចំនួនប៉ុន្មានកេសដែរបងអូចាបងត្រូវការកាត់ស្តុកច្រើនបងហ៎ចា100កេសបងហ៎ចាបងចាចាំខាងខ្ញុំនឹងដឹកជញ្ជូនទៅដល់បងផ្ទាល់ ខ្ញុំ ខ្ញុំមិនដែរខ្ញុំមិនដែរ អ្នកដឹកជញ្ជូន ជួបអូអញ្ចឹងមកជួបខ្ញុំនឹងដាក់ពាក្យខាងដឹកជញ្ជូនទេហ៎ បាទ បងប្អូនទាំងអស់គ្នាអាចទំនាក់ទំនងទិញដុំនិងរាយបានតាមរយៈ Page ឬ Telegram បានណា។